បងប្អូនទី12ត្រៀមខ្លួនប្រឡងហើយនឹងបន្តដំណើរជីវិតលើវិថីជានិស្សិតខុសពីសិស្សមកនិស្សិតអញ្ចឹងនិស្សិតត្រូវមានគេហៅថាឯករាជ្យភាពខ្លួនឯងមកកម្រិតទៀតហើយចាប់ផ្ដើមគិតគូរពីការរស់នៅខ្លួនឯងហើយពេលនៅវិទ្យាល័យម៉ាក់ប៉ាជួយគ្រប់គ្រងច្រើនលុយចាយហ្នឹងពេលមកនិស្សិតចាប់ផ្ដើមរៀនជំនាញបដាធ្វើការបដារកលុយចាយខ្លួនឯងបដារៀនសូត្រពីការងារបដាដើម្បីឲ្យខ្លួនឯងហ្នឹងឆាប់ឡើងទូនាទីតំណែងនៅកន្លែងការងាររបស់ខ្លួនឯងទៀតចឹងដំណើរជីវិតនេះនឹងមានរឿងជាច្រើនដែលយើងនឹងភ្លក់បទពិសោធន៍ហើយជីវិតគឺជាការរកបទពិសោធន៍វាអត់មានអី perfect អស្ចារ្យអត់ខ្ចោះទេប៉ុន្តែជួបមួយរឿងដោះស្រាយមួយរឿងទៅហើយអឺកែខ្លួនកែអ្វីដែលយើងខ្វះខាតទៅវានឹងរកឃើញភាពល្អប្រសើរហើយដំណើររកខ្លួនឯងនេះមិនមែនធ្វើតែមួយមុខស្គាល់ខ្លួនឯងទេយើងធ្វើរឿងច្រើនមុខទៅយើងអាចដឹងថាយើងចូលចិត្តអីហីចាអញ្ចឹងចេះឲ្យច្រើនទៅអត់ខាតទេបងប្អូនអរគ្នា។